ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអានេះខ្ញុំណែនាំកីឡាករគីឡូ27 28មួយប្រភេទលំដាប់ត្រង់អានេះអាចទុកចិត្តលេងលុយបានណារោមរឹបស្អាតមន់នេះគីឡូ27ជាង28បើត្រូវផ្លែចូលតែម្ដងពីរដងអាចបាន29 30មន់នេះខ្ញុំធានាឲ្យមកឥឡូវគឺរោមវារឹបរឹបខ្លួនស្អាតហើយពេញទាំងអស់តាណាក៏ពេញដែរបងប្អូនណាពេញហ្មងចឹងសម្រាប់បងប្អូនដែលជឿជាក់មានទំនុកចិត្តក្នុងការទិញលើត្រង់ខ្ញុំស្ដេចបាសីដីភាសាខ្ញុំធានាជូនបងប្អូនទី1ផ្ញើទៅបាត់ស្កករកធ្លាក់រោមជំរុះរោមយកទៅអត់ពេញចិត្តបងប្អូនប្រាប់ខ្ញុំបងប្អូនមានសិទ្ធខ្ញុំដូរមន់ថ្មីជួយបងប្អូនហើយមុននឹងដូរបងប្អូនរើសមន់ថ្មីត្រូវចិត្តខ្ញុំដូរឲ្យខ្ញុំបងមើលស្អាតហើយអូយនិយាយវាដុំស្អាតបងប្អូនហ្នឹងអែមស្នេហ៍បងប្អូនអែមស្នេហ៍ចឹងបងប្អូនណាចង់បានស្រឡាញ់ប្រភេទមេអំបៅរោមរឹបបងប្អូនដឹងហើយត្រង់ខ្ញុំពណ៌អាមេអំបៅពណ៌រោមរឹបរឹបហ្នឹងបាវាតាំងពីជំនាន់បាវាឈ្មោះអាអីវិញអាក្លោកបាទកូនអាក្លោកគឺកម្រចោលស៊ីដែរបងប្អូនណានេះអូស្អាតណាស់បងប្អូនណាស្រឡាញ់បងប្អូន comment ឲ្យខាងក្រោមឲ្យខ្ញុំដឹងម្នាក់មួយផងបងប្អូនបើខ្ញុំហ្មងអែមបងណាជាកំតែ2 3ថ្ងៃទៀតឡើងកន្លះខាំអីវាយប្រាវយកទៅវាយខិលវាមិនតាន់ជាកំចុះអរគុណបងប្អូនសម្រាប់ការគ្រប់គ្រងណាជួយ share ឬក៏ឲ្យមេដៃម្នាក់មួយ like ម្នាក់មួយតើអរគុណ។